នេះគឺជាសកម្មភាពរបស់ជាងដែលគាត់ដោះបំបែកនៅម៉ាស៊ីនរបស់ម៉ូតូស្គប2ដែលគាត់ជីកទៅគឺអស់ប្រេងម៉ាស៊ីនហើយគាត់ជីកទៅគឺគូពេដូចនេះជាងក៏បានទៅចាំមកជួយហោអឺទៅមើលសមីរបស់វាទៅលើសមីពីការចាក់មកទៅវិគូពេគឺម៉ូតូស្គប2ដែលគាត់ប្រើយូរហើយទៅជាគូពេដែលតាមគាត់នោះមិនបានព្រោះផលិតទៅលើប្រេងម៉ាស៊ីនបាទប្រេងម៉ាស៊ីនរបស់គាត់នោះប្រេងម៉ាស៊ីនរបស់គាត់នោះដែលមើលឬក៏គាត់មិនបានដូរឬមិនបានត្រួតពិនិត្យបាទដូរនេះវាធ្វើឲ្យម៉ូតូនោះវាគប់ពេតែម្ដងនេះតែការដោះរបស់ជាងមានដៃច្រើនពេកតើឃើញអ្នកណាដៃច្រើនអ្នកជីវិតច្រើននេះដល់ពេលអញ្ចឹងប្រចាំមួយអត់ដឹងច្បាស់អត់ដឹងច្បាស់ថាអ្នកណាដូរអ្នកណាមិនដូរតែដល់កាមនេះគឺជាសកម្មភាពចាប់ដល់ហ្នឹងមើលតើធ្វើម្ដងមើលតើធ្វើសុំមកហូតមកហ្នឹងដល់8មកណាត់មកណាត់មើលមកកណ្ដាលដើម្បីទៅមើលការដោះបំបែករបស់ម៉ូតូទៅមើលនេះបើកឡានរបស់វាលីងមកមើលស៊ីក្បាលសម្លេងគឺជាក់ស្ដែងនៃការម៉ូតូដែលយើងជិះអត់ដែលមើលប្រេងម៉ាស៊ីនគឺវាមកគប់ពេនៅប៊ីស្តុងគឺគាំងគាំងស្តុងតែម្ដងយើងត្រូវពីនេះយើងត្រូវសម្រាប់ម៉ូតូដែលយើងប្រើប្រាស់រាល់ថ្ងៃគឺយើងត្រូវមកបដូរប្រេងម៉ាស៊ីនជារៀងរាល់ខែដើម្បីកុំឲ្យម៉ាស៊ីននឹងវាមានបញ្ហាដូចជាម៉ូតូរបស់គាត់នេះម៉ាស៊ីនណាជាយើងប្រើម្ដងដូរប្រេងទេវាអាចនឹងគប់ពេដោយម៉ូតូជាក់ស្ដែងរបស់ដែលខ្ញុំកំពុងតែធ្វើនេះតែម្ដងនេះគឺជាវីដេអូខ្លីៗដែលខ្ញុំចង់ណែនាំដល់បងប្អូនមួយចំនួនដែលគាត់តែងតែប្រើប្រាស់នៅម៉ូតូអូតូអរគុណសម្រាប់ការតាមដាននិងទស្សនានៅវីដេអូខ្លីៗក៏ដូចជាបទពិសោធន៍ខ្លះៗដល់បងប្អូនមួយចំនួនតែគាត់បានប្រើប្រាស់នឹងឲ្យគាត់បានដឹងហើយលោកបានយល់អំពីការប្រើអរគុណសម្រាប់វីដេអូខ្លីៗដល់បងប្អូនមួយចំនួនដែលគាត់តែងតែជួយនេះ